ីបំផុតគឺខ្ញុំទទួលបានពានដែលខ្ញុំប្រាថ្នាតាំងពី7ឆ្នាំមុនឥឡូវនេះគឺបានមកដល់ដៃខ្ញុំហើយហោះតាំងពី USA មកដល់កម្ពុជាហើយចង់ដឹងថាក្នុងពាននេះវាមានស្អីខ្លះបានជាម្នាក់ៗចង់បានម៉េះយើងមើលទាំងអស់គ្នាតែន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 រំភើបហ่าបងប្អូនអើយបាទបងប្អូនមានបានមួយ Congratulation to your subscriber milestone ហើយយើងមានវិញ្ញាបនបត្រមួយទៀតពី YouTube Do you remember your first subscriber បាទ Wow អូនេះពៀនគេបងប្អូនទូចមួយពៀនឥឡូវទូចទេពីមុនធំខ្ញុំដាក់ឈ្មោះថា Kin Theory Founder of Ka Channel អូពៀននេះស្រាលស្រាលហើយទូចជាងមុនស្ដាងជាងមុនបាទនេះបងប្អូន Wow កប់សេរីបងប្អូនអើយស្អាតខ្លាំងណាស់ស្អាតខ្លាំងមើលនៅខាងក្នុងដូចកញ្ចក់អញ្ចឹងហើយនេះគឺ play button គេបាទបាទមានអក្សរ present to Kin Theory Founder of Ka Channel សម្រាប់បាទមកសាន subscriber ស្អាតអានេះធ្វើពីអាលុយមីញ៉ូមមកបងប្អូនហើយខាងក្រោយនេះអត់មានអីទេគ្រាន់តែមាននេះគេធ្វើអានេះមកដើម្បីឲ្យយើងភ្ជួរនឹងជាងស្រួលបងប្អូនបាទអញ្ចឹងពី YouTube មានតែប៉ុណ្្នឹងទេវាអត់មានតម្លៃអីដូចពេជ្រដូចមាសទេប៉ុន្តែគ្រាន់តែថាវាមានអត្តន័យជ្រាលជ្រៅសម្រាប់ខ្ញុំដែលជា MMO ណាបងប្អូនដោយសារតែពីនេះមានលុយមិនប្រកាសថាទិញវាបានទេដោយសារតតែយើងគ្រប់គ្រប់តាមគោលការណ៍ហើយមានបងប្អូនយើងស្រឡាញ់ចូលចិត្តចុច Subscribe ចុចជាវរហូតដល់មួយសែននាក់ទើបយើងអាចទទួលបានបាទពាននេះហើយពាននេះគឺផ្ញើពីសហរដ្ឋអាមេរិកមកបងប្អូនហើយខ្ញុំពិតជារំភើបខ្ញុំធ្វើ YouTube តាំងពី2018រហូតមកដល់2024នេះគឺ7ឆ្នាំជាងហើយតែទើបតែបានពានមួយនេះទេហើយពាននេះគឺជាពានដែលទូជាងគេតំបងគេរបស់ YouTube សម្រាប់អ្នក Subscribe មួយសែនអ្នកហើយសម្រាប់មួយអឹម Subscriber គេនឹងទទួលបានពរមាសគោលបំណងទៅថ្ងៃខាងមុខទៀតនឹងទទួលបាន Goal ឲ្យតតែបានខ្ញុំជឿថាអ្នកដែលធ្វើ MMO អ្នកដែលធ្វើ YouTube គាត់ប្រកាសជាយល់អំពីតម្លៃក៏ដូចជាអត្តន័យនៃពានមួយនេះអញ្ចឹងជាចុងក្រោយគ្មានអ្វីក្រៅពីពាក្យអរគុណចំពោះបងប្អូនដែលតែងតែគាំទ្រក៏ដូចជាចុចជាវចុច Subscribe ចុចមើលវីដេអូនៅក្នុង Channel របស់ខ្ញុំទាំង YouTube ទាំង TikTok ទាំង Facebook អញ្ចឹងសូមអរគុណបងប្អូនខ្លាំងមែនទែនមានបងប្អូនទើបខ្ញុំទទួលបានពានដែលមានអត្តន័យជ្រាលជ្រៅសម្រាប់ខ្ញុំនេះជាចុងក្រោយសូមអរគុណសូមជម្រាបលាបងប្អូនណា